អតិថិជនគាត់ដឹងដែលគាត់បានកំងខាងខ្ញុំគឺស្មាងសុផនីពីបងប្អូនចាគឺខ្ចីទុនមែនតើចាហើយកំពុងនេះគឺខ្ពស់បងប្អូនណាចាថាជា2ម៉ែត្រហើយអត់តាន់ចាស់ទេអាចកាត់កូស៊ីបានមិនហាប់កាន់ណាបងប្អូនចាហើយនេះគាត់ដឹងគាត់កំងខាងខ្ញុំនឹងតិចទេបងប្អូនកណ្ដឹងចំនួនដូចជា500កងទេចាចាំបងប្អូនអ្នកចង់បានពេញតិចឬច្រើនខ្ញុំខ្ញុំជូនបាន25ខែប្រុងតម្លៃធូរថ្លៃពិសេសជូនសម្រាប់ខែរសានេះសម្រាប់ជូនលោកអ្នកណាចាហើយគុំបាយគុំចង់ចាស់បងប្អូនស្មៃគុំ20ទៅ30ដងមកចាហើយបងប្អូនចង់ទទួលក៏អាចទទួលបានចាហើយតម្លៃវិញគឺចាក់ជូនពិសេសណាចាសម្រាប់ខែថ្មីសម្រាប់ខែរសានេះចាប់ពាក់នេះបងប្អូនបានទៅមិនខកបំណងទេ